ងើបឡើងណាកូន កូនជាទីស្រឡាញ់ជីវិតអ្នកណាដែលថាមិនដែលជួបបញ្ហា គឺមិនមាន គ្រប់ជីវិតតែងតែមាន បញ្ហាជាធម្មតា ការស្រឡាញ់ ការស្អប់គាប់ចិត្តទាស់ចិត្តសុខនិងទុក្ខសុទ្ធតែមាននៅក្នុងជីវិតនេះទាំងអស់កូនតែងគិតថា កូនមានទុក្ខណាស់លំបាកណាស់តែមានមនុស្សជាច្រើន មានសេចក្តីទុក្ខលំបាកខ្លាំងជាងកូនទៅទៀតមិនមែនមានទុក្ខតែកូនម្នាក់ឯងឯណារៀនទទួលស្គាល់ការពិតជីវិតកូននឹងបានល្អប្រសើរខ្លះកុំរវល់តែដេកកើតទុក្ខងើបឡើងមកណាកូន យើងធ្វើដំណើរទៅមុខទៀតកុំព្រោះតែសេចក្តីទុក្ខបន្តិចបន្តួចធ្វើឲ្យកូនឈប់ដើរនោះតើពេលណាទៅកូនដល់គោលដៅពេលណាទៅកូនបានសុខធំហើយត្រូវរឹងមាំឡើងកុំអាងយំអាងទឹកភ្នែកអាងដេកកាត់ទុកវាមិនមែនជាដំណោះស្រាយល្អទេណាកូន កូនកុំចុះចាញ់នឹងសេចក្តីទុក្ខកុំឲ្យសេចក្តីទុក្ខវាជះឥទ្ធិពលខ្លាំងមកលើកូន កូនត្រូវតែយកឈ្នះលើវាឲ្យបាន កូនត្រូវប្រឆាំងនឹងសេចក្តីទុក្ខដោយការវឹកហាត់អប់រំចិត្តតាមបែបព្រះពុទ្ធសាសនានិងធ្វើឲ្យចិត្តឲ្យសប្បាយសប្បាយតាមបែបសមាធិបង្វែរចិត្តកុំឲ្យគិតច្រើនសង្រួមអារម្មណ៍ឲ្យបានស្រួលដកដង្ហើមមួយមួយឲ្យវែងឲ្យវែងហើយចូលកូនពិចារណានិងតាមដានខ្យល់ដង្ហើមពេលដែលចេញនិងពេលចូលរបស់កូនហើយមានសតិស្មារតីជានិច្ចកុំខ្វល់ខ្វាយរឿងអ្វីទាំងអស់ចាត់ទុកថាកូននៅលើកោះតែម្នាក់ឯងគ្មានរបស់ដែលត្រូវហួងហែងគ្មានមនុស្សដែលត្រូវធ្វើឲ្យកូនស្រឡាញ់គ្មានមនុស្សដែលធ្វើឲ្យកូនស្អប់ហើយនឹងគ្មានមនុស្សដែលធ្វើឲ្យកូនកើតទុក្ខធ្វើបែបនេះរឿយរឿយនោះចិត្តរបស់កូននឹងបានធូរស្បើយខ្លះមិនខានមានទុក្ខលំបាកអីតិចតួចកូនអើយកុំខូចចិត្តយូរពេកបាយក៏មិននឹកទឹកមិនស្រែករវល់យំយែកដេកស្រណោះជីវិតគឺវាបែបនេះឯងមានរឿងចំបែងខ្លែងមិនអស់គ្មាននរណាម្នាក់គេចផុតសោះមនុស្សសត្វទាំងអស់ក្នុងលោកាបើកូនរវល់ដេកកាត់ទុកតើនឹងបានសុខមកពីណាក្រោកឡើងឲ្យឆាប់ប្រញាប់ព្រាមរាជូតទឹកនេត្រាដើរទៅមុខកូនដួលខ្លួនឯងក្រោកខ្លួនឯងព្យាយាមប្រឹងប្រែងកុំសំកុកភាពជោគជ័យកូននៅខាងមុខត្រូវតែសម្រុកទៅឲ្យដល់បើកូនមិនព្យាយាមងើបដោយខ្លួនឯងទេគ្មានអ្នកណាអាចមកលើកកូនឲ្យក្រោកបានឡើយ